Mr. Wen on the mix. ជម្រាបសួរបាទឥឡូវខ្ញុំធ្វើការថត style សក់2020ឲ្យអបរមទស្សនាសក់2020របស់គ្នាណា No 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 សក់មកតោះណា2020នេះគេថត់យកទៅឲ្យគេអីណាលយសង្ហាមុខខាងគេអ្នកគេប្រោគេធ្វើលយបាទបាទនេះមុខអ្នកមុខយ៉ាប់ដែរមុខអើមកសាក់មកសាក់មកសាក់កូវីដ2020 Oh no មកពួកដាក់តាមមើលនោះនេះម្ចាស់គេណែតែងខ្លួនថតអញ្ចឹងណាបងបើគាត់ថតវាស្តង់ដាបិទហាងហាងអូខេ Oh no មកឈៀមថាតរោមកមើលណាឈៀមពូស្រែតិចណាស់ឈាមថាបាច់ដែរពូដើមមើលនេះកូវីដមកថ្មីជួយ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 មកសក់កូវីដ2020អបរោទស្សនានេះឲ្យយកគំរូតាមទៅអឺមើលគាត់ដើរណាម៉ូតសក់គាត់ស្ទៀវដល់ម៉ូតសក់គាត់សេរីហ្មងហេអូនេះឡៅពងគាត់ចង់ជិះម៉ូតូធ្វើដំណើរទៅណាតែគាត់តន់ឲ្យទៅទេព្រោះយើងខោសិនស្ដាយកូវីដនេះ2020សក់លោកលោយមកប្រយនេះអាយ៉ាហើយអូខេសក់គាត់មកមុខគាត់អើសង្ហាបណ្ណានឹងវ៉ាវសក់ដល់សក់តិចម៉ូតនេះគេហៅម៉ូតសក់កូវីដ2020ហើយវាទៅអូធ្វើសក់លេងអញ្ចឹងណាធ្វើសក់ថ្ងៃថ្ងាំងផាត់លេងហើយបើសិនជាធ្វើទៅមាននិយាយអីហ្នឹងមានការប៉ះពាល់អ្វីៗអញ្ចឹងសុំ20ទោសទុកជាមុនបើសិនវីដេអូហ្នឹងមិនសមរម្យនេះក៏គាត់ខ្ញុំធ្វើលេងឲ្យប្រមើទស្សនាអ្នកគ្នាបាទបាយបាយវីដេអូ